បងប្អូនអរគ្នាខ្ញុំពឹងបងប្អូនអរគ្នាមួយបានទេបងប្អូនជួយ chat ទៅនាងម៉ាលីហើយប្រាប់នាងថាកុំឲ្យប៉ិនឌឺខ្ញុំពេក ចង់មិនហ្នឹង មិនចង់មិនទេក៏ចង់ប្រាប់ថាយេឲ្យតែ page ទុំបាន 600K follower ហើយបើបាន 600K follower យើងឈប់ល្ងងមែន យើងស៊ីឯងប៉ាឯងលើទីណាអ៊ំពួនយើងឯងមើលភ្លើងយើងនេះអឺតោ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  បើសិនជាបងប្អូនអរគ្នាចង់បានស្នេហ៍កុំភ្លេច chat មកខ្ញុំមកប្រអប់ត្រឹមតែ15ដុល្លារ free សេវាដឹកជញ្ជូនបើបងប្អូនយកពីរប្រអប់ត្រឹមតែ25ដុល្លារ free សេវាដឹកជញ្ជូនដូចគ្នាបើចង់បានកុំភ្លេច chat មក page ទុំឥឡូវនេះ ហេតុអីក៏ម៉ាលីថាខ្ញុំល្ងងហើយនាងប្រាប់ខ្ញុំទៀតថាឲ្យខ្ញុំឆ្លាតបន្តិចទៅនាងចង់ឲ្យខ្ញុំឆ្លាតរឿងអីគេវិញឬក៏នៅមានអាថ៌កំបាំងជាច្រើនទៀតដែលខ្ញុំអត់ទាន់ដឹងបើសម្រាប់អាជែមគឺខ្ញុំមើលដឹងថាវាស្រឡាញ់ម៉ាលីម៉ាលីជាអ្នកបម្រើរបស់ខ្ញុំមែនតែហេតុអីពេលអាជែមមកសុំបបួលនាងទៅដើរលេងគឺខ្ញុំនៅអត់សុខអញ្ចឹងដូចកាលទៅលើកមុនគឺបន់ឲ្យតែនាងមកផ្ទះវិញឯងអាជែមស្រឡាញ់ម៉ាលីហ្នឹងមែនគឺជាអាថ៌កំបាំងដែលខ្ញុំអត់ទាន់ដឹងឬក៏នៅមានរឿងផ្សេងទៀតបងប្អូនដឹងអត់បើដឹងជួយប្រាប់ខ្ញុំបន្តិចមកតើខ្ញុំរាល់ថ្ងៃហ្នឹងវាល្ងងណាស់ទៅអីឥឡូវនេះគឺមានរឿងធំជាមួយនឹងអាជីអាជីនាងចោទខ្ញុំថាខ្ញុំនឹងធ្វើអីនាងទាំងដែលខ្ញុំនេះគឺអត់ដឹងខ្លួនអីសោះថាយប់នឹងខ្ញុំបានធ្វើអីខ្លះបើការជាមួយម៉ាលីគឺខ្ញុំចាំឬក៏មានរឿងអីកើតឡើងនៅពីក្រោយហ្នឹងឥឡូវនេះគឺអាជីគាត់បខំឲ្យខ្ញុំរៀបការហើយនាងខឹងខ្ញុំខ្លាំងមែនតើដោយសារតែនាងចង់ឲ្យខ្ញុំដេញម៉ាលីចេញខ្ញុំមិនដឹងថាខ្ញុំត្រូវសម្រេចចិត្តបែបណាអាជីខ្ញុំស្រឡាញ់ប៉ុន្តែខ្ញុំមិនអាណិតម៉ាលីខ្ញុំអត់ចង់ឲ្យនាងទៅដើរលក់ពោតវិញទេនាងគួរឲ្យអាណិតណាស់ប៉ុន្តែអាជីនាងនិយាយអត់ស្ដាប់គ្នាសោះម្ដងល្អជាមួយម៉ាលីម្ដងចង់ដេញនាងចេញខ្ញុំពិបាកចិត្តតែបងប្អូនអរគ្នាបងប្អូនអរគ្នាមានដំណោះស្រាយអត់ពិបាកចិត្តយ៉ាងណាក៏អត់ភ្លេចថែស្បែកមុខដែរបងប្អូនអរគ្នាឥឡូវនេះគឺខ្ញុំមកបិទជាមួយនឹង Acne Sheet Mask របស់ TJN បងប្អូនអរគ្នាបងប្អូនអរគ្នាឃើញមុខខ្ញុំអត់មានមុនអញ្ចឹងគឺដោយសារតែខ្ញុំបិទម៉ាស់ជាប្រចាំតែម្ដងដើម្បីការពារកុំឲ្យកើតមុនថ្មីមក Acne Sheet Mask របស់ TJN នេះគឺខ្ញុំបិទហើយមានអារម្មណ៍ថាល្អមែនទែនក្នុងការការពារស្បែកមុខយើងឲ្យមានសុខភាពល្អនិងរឹងមាំសម្រាប់បងប្អូនអរគ្នាដែលមានមុនស្នាមមុនក៏ដូចជាអាការៈក្រហមនិងការលាកផ្សេងៗខ្ញុំ recommend ឲ្យប្រើគឺជួយព្យាបាលបានល្អមែនទែនមានប្រអប់តូចនិងប្រអប់ធំបងប្អូនអរគ្នាបន្ទាប់ពីបិទ15ទៅ20នាទីហើយបងប្អូនអាចមើលបានគឺស្បែកមុខយើងមានសំណើមទន់រលោងភ្លឺថ្លាពីខាងក្នុងមកតែម្ដងប៉ុន្តែមុននឹងបិទម៉ាស់ហ្នឹងគឺខ្ញុំបានលាងសម្អាតមុខជាមួយនឹង foam លាងមុខរបស់ TJN បងប្អូនអរគ្នាលាងជាមួយ foam ហើយគឺខ្ញុំបិទម៉ាស់បិទម៉ាស់ហើយគឺ apply ជាមួយនឹងសេរ៉ូមកម្ទេចមាស 24K របស់ TJN ហើយចុងក្រោយគឺលាបជាមួយនឹង night cream របស់ TJN បងប្អូនអរគ្នាតែ4មុខហ្នឹងគឺភ្ញាក់មកស្បែកមុខស្អាតតែម្ដងម៉ាស់របស់ TJN គឺមានពីរប្រភេទបងប្អូនអរគ្នាគឺ Matcha Milk Mask និង Acne Sheet Mask បងប្អូនចង់ប្រើទាំងពីរក៏បានដែរតាមកលៈទេសៈស្បែកមុខបងប្អូនអរគ្នា។